បាទសូមគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទបានមនីលក្ខនិងម៉ៅហាជីកាន់តែផ្អែមល្ហែមស្អិតរមួតមួយរយៈចុងក្រោយនេះគេចាប់អារម្មណ៍ឃើញថាតារាចម្រៀងរូបស្រស់បានមនីលក្ខនិងលោកម៉ៅហាជីកាន់តែបង្ហាញរូបភាពគៀកកើយនិងស្និទ្ធស្នាលជាខ្លាំងរហូតមានការផ្គូផ្គងថាអ្នកទាំងពីរស័ក្តិសមជាគូស្នេហ៍ខ្លាំងណាស់ថ្មីៗនេះគេសង្កេតឃើញរូបភាពដ៏ស្រស់ស្អាតជាច្រើនសន្លឹករបស់បានមនីលក្ខនិងលោកម៉ៅហាជីដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់សរសើរថាផ្អែមល្ហែមខ្លាំងណាស់មើលទៅតារាចម្រៀងមួយគូនេះជាគូស្នេហ៍ថ្មីថ្មោងតែម្ដងបន្ទាប់ពីលេចលឺពាក្យចចាមអារ៉ាមបែបហ៊ូកងបែបនេះលោកម៉ៅហាជីក៏បានបង្ហាញនិងចេញមុខបកស្រាយថាវាគ្រាន់តែជារូបភាពខ្លះៗនៅក្នុងការសម្ដែងបទចម្រៀងថ្មីរបស់អ្នកទាំងពីរតែប៉ុណ្ណោះបាទបើក្រឡេកទៅមើលពីស្រីស្អាតបានមនីលក្ខវិញបច្ចុប្បន្ននាងកាន់តែមានសកម្មភាពការងារច្រើនទាំងការចិញ្ចឹមបទចម្រៀងថ្មីៗនិងថតរឿងនិងការច្រៀងនៅក្នុងពិធីមង្គលការនានាជាច្រើនមិនតែប៉ុណ្ណោះតារាចម្រៀងរូបនេះក៏រំពឹងថាប្រជាប្រិយភាពរបស់នាងនឹងកាន់តែលេចធ្លោថែមមួយកម្រិតទៀតបន្ទាប់ពីរឿងភាគដែលនាងថតជាមួយនឹងលោកម៉ៅហាជីចាក់ផ្សាយតាមកញ្ចក់ទូរទស្សន៍នោះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីយើងឃើញថាប្រជាប្រិយភាពរបស់តារាចម្រៀងទាំងពីរឌួងបាទកំពុងតែទទួលបាននូវការគ្រប់គ្រងពីទស្សនិកជនច្រើនផងដែរបាទហើយតាមរយៈសកម្មភាពបាល់ស្អិតរមួតនៅក្នុងរូបភាពនេះគឺតាមការបញ្ជាក់របស់លោកម៉ៅហាជីគឺគ្រាន់តែជាការសម្ដែងនៅក្នុងឈុតឆាកបទចម្រៀងតែប៉ុណ្ណោះបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា